ថ្ងៃសុក្រសប្តាហ៍នេះគណៈរដ្ឋមន្ត្រីបានបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួនក្រោមវត្តមានដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារបៀបវារៈសំខាន់ចំនួន3ត្រូវបានលើកយកមកពិនិត្យពិភាក្សាដើម្បីសុំការអនុម័តពីគណៈរដ្ឋមន្ត្រីក្នុងនោះរួមមានទី1សេចក្តីព្រាងគោលការណ៍ណែនាំស្តីពីនីតិវិធីនិងវិធាននៃការតែងតាំងសេចក្តីព្រាងច្បាប់និងលិខិតបទដ្ឋានគតិយុត្តផ្សេងទៀតទី2សេចក្តីព្រាងអនុក្រឹត្យស្តីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងអប់រំយុវជននិងកីឡានិងទី3របៀបវារៈផ្សេងៗមុននឹងឈានទៅពិភាក្សាលើរបៀបវារៈដែលបានគ្រោងទុកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍តាក់ទិនទៅនឹងបញ្ហាគន្លឹះដ៏សំខាន់ដែលតាក់ទិនទៅនឹងស្ថានភាពរបស់ព្រះរាជាណាចក្រកម្ពុជាសម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាអាដាមលោកជំទាវសមាជិកសមាជិកានៃអង្គគណៈរដ្ឋមន្ត្រីអាដាមលោកជំទាវលោកស្រីសមាជិកអង្គប្រជុំទាំងអស់ទាំងនៅទីស្តីការគណៈរដ្ឋមន្ត្រីនិងតាមបណ្ដាញ Zoom ថ្ងៃនេះកិច្ចប្រជុំអង្គគណៈរដ្ឋមន្ត្រីរបស់យើងមានរបៀបវារៈ3ដែលត្រូវពិភាក្សាគ្នាដែលសតសញ្ញាការងារពាក់ព័ន្ធនឹងការកំណែទម្រង់របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាមនឹងចូលរបៀបវារៈនៃកិច្ចប្រជុំអង្គគណៈរដ្ឋមន្ត្រីខ្ញុំសូមឆ្លៀតឱកាសនេះរំលឹកអំពីប្ររូបការប្ររូបពិធីចូលឆ្នាំប្របីនៃដែលប្រព្រឹត្តទៅដោយរលូនទៅគៀបសบายទីប៉ុន្តែការប្ររូបពិធីយើងបានឆ្លងរួចទៅហើយក្នុងនោះខ្ញុំសូមធ្វើការវាតម្លៃខ្ពស់ទី1គឺការរៀបចំតាមរាជធានីខេត្តនៅទូទាំងប្រទេសបានផ្ដល់ឱកាសឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋរៀបចំចូលរួមនឹងអបអរសាទរតាមមូលដ្ឋានរៀងៗខ្លួនហើយតាមរបាយការណ៍សង្ក្រាតឆ្នាំនេះយើងមានប្រជាជនជាង13លាននាក់នៅក្នុងនោះមានទេសចរជាង800,000នាក់ក្នុងរយៈពេល3ថ្ងៃអ្វីដែលគួរឲ្យកត់សម្គាល់ពិតគឺប្រជាជនបានរៀបចំចូលរួមតាមគេហដ្ឋានវត្តអារាមផ្ទះតាមស្រុករបស់ខ្លួនកប់ដោយគេថាភាពសប្បាយរីករាយហើយឆ្នាំនេះជាងឃើញនៅភាពចម្លែកនៃការកើតឡើងទី1គឺការចូលរួមជំរុញការលេងប្រវៃជាប្រៃរបស់យើងដែលជាកត្តាមួយសំខាន់នេះគឺពាក់ព័ន្ធទៅនឹងហើយជាពិសេសយុវជនរបស់យើងហើយទី2ការថយចុះនៃបញ្ហាបងធំបងទូចនិងការគោរពគ្នាហើយនេះគឺវាបញ្ជាក់នៅក្នុងអ្វីដែលជាកិច្ចការល្អអនុការចូលរួមរបស់អាជ្ញាធរឬប្រជាជនគ្រប់ជាន់ថ្នាក់ហើយខ្ញុំសូមថ្លែងអំណរគុណចំពោះក្រសួងស្ថាប័នអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់គ្រប់វិធានីខេត្តកងយុទ្ធពលខេមរៈកុមិនកងនគរបាលជាតិកងរាជវុធហាត់វិជាការពីអ្នកអនាម័យឬកម្លាំងស្ម័គ្រចិត្តគ្រប់យន្តការទាំងអស់ដែលបានចូលរួមសហការបំពេញភារកិច្ចជៀបចំនេះដោយប្រព្រឹត្តទៅតាមបានល្អសบายរីករាយសុខភាពសេចក្តីថ្លៃថ្នូរសុខសុវត្ថិភាពរបៀបរៀបរយល្អនិងប្រកបដោយមោទនភាពហើយថ្ងៃនេះខ្ញុំសូមមានចំណុចមួយដែលចាប់អារម្មណ៍កាលពីថ្ងៃទី31ខែ3ឆ្នាំ2024នោះខ្ញុំបានប្រកាសនៅក្នុងពិធីឆ្លងចតីមួយនៅខេត្តពោធិ៍សាត់ខ្ញុំថាតកតងទៅនឹងខេត្តដែលអត់មានគ្រោះថ្នាក់ចរាចរណ៍ហើយខ្ញុំថាតើខេត្តណាដែលអាចយកបានពីនោះអភិបាលខេត្តច្រើនបានប្រាប់មកខ្ញុំថាផៃយមបានទេខេត្តខ្ញុំឥឡូវជាលទ្ធផលល្អខ្ញុំសូមប្រកាសមិនមែនតែមួយខេត្តទេគឺ6ខេត្តដែលអត់មានគ្រោះថ្នាក់ចរាចរណ៍ក្នុងចូលឆ្នាំនេះសូមអបអរសាទរនៅគឺខេត្តព្រៃវែងខេត្តកោះកុងខេត្តកំពង់ឆ្នាំងខេត្តបៃលិនខេត្តមណ្ឌលគិរីនិងខេត្តត្បូងឃ្មុំបាទសូមអបអរសាទរចំពោះខេត្តទាំងនេះហើយចំពោះរង្វាន់ពិសេសទុកឲ្យឆ្ងល់ឥឡូវថ្ងៃនេះគឺមិនមានអីទេក្រៅពីសម្រាប់ជាការលើកទឹកចិត្តមានបានសរសើរមួយបរដ្ឋាភិបាលទៅជើញខេត្តមកទទួលផ្ទាល់ពីខ្ញុំហើយថវិកា200លានរៀលនិងភេសជ្ជៈ1000កេសសម្រាប់មួយខេត្តដែលបានជួយលើកពីនេះបាទសូមអបអរសាទរជាពិសេសអរគុណដល់បងប្អូនជឿទាំងអស់បាទខេត្តផ្សេងទៀតប្រគួតប្រជែងឆ្នាំក្រោយហើយចំពោះបងប្អូនជាប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក្រៅប្រទេសយើងក៏សូមអ
អរគុណចំពោះការរៀបចំទាំងនៅតាមដានស្ថានទូតអគ្គកុងស៊ុលរបស់យើងនៅក្រៅប្រទេសបានរៀបចំបានល្អចឹងជាកិច្ចការនេះឥឡូវត្រឡប់មកកិច្ចប្រជុំរបស់យើងវិញនៅថ្ងៃនេះយើងនឹងពិនិត្យនិងពិភាក្សាលើរបៀបរៈចំនួន3គឺទី1ការពិនិត្យនិងសម្រេចលើសេចក្តីព្រៀងគោលការណ៍ណែនាំស្តីពីនីតិវិធីនិងវិធីនៃការនៃការតាក់តែងសេចក្តីព្រៀងច្បាប់និងលិខិតបទដ្ឋានគតិយុត្តផ្សេងទៀតទី2គឺការពិនិត្យនិងសម្រេចលើសេចក្តីព្រៀងអនុក្រឹត្យស្តីពីការរៀបចំការប្រព្រឹត្តទៅរបស់ក្រសួងអប់រំយុវជននិងកីឡាហើយទី3គឺមានបញ្ហាផ្សេងផ្សេងដែលត្រូវពិភាក្សាលីរលោមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ